តឬសាពួងទេវតាស្រែជ្រៀងដោយសូរសៀងតន្ត្រីសួគ៌ាលើទីវាលនាអាកាសាថាព្រះសំទូទ្រង់បានប្រសូតហើយចូលទៅថ្វាយបង្គំសត្វយើងទ្រង់ទុំក្នុងស្នងដោយសពសានThank you.
តជួយសនព្រំប្រសូនជាអង្គដល់ហើយតជួយសនព្រំនៅបេតលេហឹមអើយយើងសន់ទៅជួងនៅបេតលេហឹមអើយយើងសន់ទៅជួងកាយនៅទីពីលើកោសាន់កាយនៅទីនោះអើយពីលើកោសាន់ខ្ញុំសូមថ្វាយមាសអើយបិទទ្រង់ជាស័ព្ទខ្ញុំសូមថ្វាយមាសអើយបិទទ្រង់ជាស័ព្ទរីទ្រង់ថេថាត់អងអើយមិនដែលរលំរាជទ្រង់ថេថាត់អងអើយមិនដែលរលំខ្ញុំបាយកំញាតអងអើយព្រះបុត្រអោដំខ្ញុំថ្វាយកំញាតអងអើយព្រះបុត្រអោដំមនុស្សក្រាបបងគុំអើយលើកនាមព្រះអង្គមនុស្សក្រាបបងគុំអើយលើកនាមព្រះអង្គពីជោមានទេអើយខ្ញុំសូមថ្វាយទ្រង់ពីជោមានទេអើយខ្ញុំសូមថ្វាយទ្រង់បិទគឺព្រះអង្គអើយរួងទុកសោកគត់បាត់គឺព្រះអង្គអើយរួងទុកសោកគត់ទ្រង់ជាព្រះបិតអើយជាអង្គបរិសុទ្ធទ្រង់ជាព្រះបិតអើយជាអង្គបរិសុទ្ធអើយប្រសូតបងយើងទ្រង់ធំបងផុនអើយប្រសូតបងយើងសូពុតហើយរួមអើយទ្រង់ត្រូវដល់កើដល់កើសូពុតហើយរួមអើយទ្រង់ត្រូវដល់កើទ្រង់មកជួយយើងឲ្យរួចពីស្លាប់ទ្រង់មកជួយយើងឲ្យរួច